4 លំហាត់ប្រាណដែលបងប្អូនទាំងអស់គ្នាអាចហាត់សម្រាប់ដើមដៃជាពិសេសអ្នកដែលមានដើមដៃយាធ្លាក់ដើមដៃអត់ហាត់អត់តឹងណែនស្អាតអញ្ចឹងបងប្អូនទាំងអស់គ្នាអាចអនុវត្តបាន4លំហាត់ប្រាណនេះបានទាំងដើមដៃស្រកបានទាំងខ្នងហើយមានលំហាត់ប្រាណខ្លះគឺបានមក whole body តែម្ដងបងប្អូនតោះឥឡូវគឺយើងចាប់ផ្ដើមជាមួយនឹងលំហាត់ប្រាណយកដើមដៃក៏ដូចជាសម្រាប់យកខ្នងសាឡូនស្អាតទាំងអស់គ្នាបងប្អូនដែលលំហាត់ប្រាណទី1គឺបងប្អូនទាំងអស់គ្នាឈរបើកជើងធំជាងដងខ្លួនបែបនេះមកហើយដុំដៃនៅក្នុងដៃខ្ញុំនេះគឺខ្ញុំបានប្រើជាមួយនឹងដុំដៃ2គីឡូកន្លះបងប្អូនទាំងអស់គ្នាហើយ after គឺនៅពេលដែលបងប្អូនទម្លាក់គូតចុះលើកដុំដៃឡើងធ្វើបែបនេះណាបើកជើងឲ្យធំពេលទម្លាក់គូតចុះជង្គង់របស់បងប្អូនគឺចេញក្រៅអត់ឲ្យចូលក្នុងទេកាលណាតែជង្គង់ចូលក្នុងគឺហាត់អត់ត្រូវទេបងប្អូនគូតទម្លាក់កាន់តែទាបគឺកាន់តែល្អនៅពេលដែលបងប្អូនទាំងអស់គ្នាលើកដុំដៃឡើងគឺផ្លុំខ្យល់ចេញទម្លាក់មកវិញដុំដៃដាក់ស្មើនឹងដងខ្លួនរបស់យើងតោះយើងចាប់ផ្ដើមទាំងអស់គ្នាតោះ1ទម្លាក់គូតចុះលើកដុំដៃឡើង2ចាទម្លាក់គូតចុះលើកដុំដៃឡើងលំហាត់នេះបងប្អូនធ្វើ23ជុំវាបានទាំងដើមដៃវាបានទាំងកភ្លើហើយវាចូលទាំងគូតទៀតមកលំហាត់ប្រាណនេះគឺមក whole body តែម្ដងបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលមានអានេះលំហាត់ប្រាណនេះវាបានទាំងដើមទ្រូងទៀតអ្នកដែលមានដើមទ្រូងយាធ្លាក់អីហាត់លំហាត់ប្រាណនេះគឺល្អខ្លាំងអញ្ចឹងបងប្អូនធ្វើវាម្ដង20ហើយបងប្អូនសម្រាប់បន្តិចបងប្អូនចាប់ផ្ដើមលំហាត់ប្រាណដដែលហ្នឹងបងប្អូនធ្វើ20ហើយបងប្អូនធ្វើលំហាត់ប្រាណដដែលហ្នឹង20ទៀតចាំបងប្អូនចូលដល់លំហាត់ប្រាណទី2ហើយសម្រាប់បងប្អូនដែលចង់បានជាលក្ខណៈដុំដែកដូចនៅក្នុងវីដេអូរបស់ខ្ញុំនេះគឺបងប្អូនទាំងអស់គ្នាអាច inbox មកបានបងប្អូនដុំដែកនេះខ្ញុំប្រើ2គីឡូកន្លះអញ្ចឹងមួយគូនឹងវា5គីឡូសម្រាប់បងប្អូនដែលចង់បានជាលក្ខណៈសម្ភារៈហាត់ប្រាណអីផ្សេងៗគឺយើងមានរៀបជា set ជូនតែម្ដងបងប្អូនហាត់ថ្មីអីអត់ដឹងថាចាប់ផ្ដើមគួរយកឧបករណ៍អីខ្លះបងប្អូនតំណែងមកពួកយើងគឺពួកយើងប្រាប់តែពីអ្វីដែលបងប្អូនចង់បានគឺពួកយើងនឹងរៀបចំជាសម្ភារៈហាត់ប្រាណជូនតែម្ដងអូខេឥឡូវយើងត្រឡប់ចូលមកលំហាត់ប្រាណរបស់យើងវិញចូលដល់លំហាត់ប្រាណទី2គឺបងប្អូនទាំងអស់គ្នាកាន់ដុំដៃបែបនេះមកហើយបងប្អូនប្រឹងលើកដៃរបស់យើងគឺបងប្អូននៅពេលដែលលើកឡើងគឺប្រឹងសាច់ដុំដៃរបស់យើងបងប្អូនទាំងអស់គ្នាលំហាត់ប្រាណនេះគឺចូលបានដើមដៃពីក្រោមល្អមែនតើបងប្អូនធ្វើ23ជុំដូចគ្នាបងប្អូនសម្រាប់បងប្អូនដែលមានដុំដៃ1គីឡូក៏ប្រើបានដែរណាមិនមែនតែធំអញ្ចឹងទេ1គីឡូក៏ប្រើបាន2គីឡូក៏ប្រើបានតែបើសិនជាឲ្យខ្ញុំ recommend គឺបងប្អូនទាំងអស់គ្នាអាចប្រើត្រឹម1គីឡូទៅគឺល្អបងប្អូនសុខចិត្តបើធ្វើវាស៊ាំគីឡូស៊ាំជាមួយនឹងចំនួនបងប្អូនអាចទៅឡើងពី20ទៅ30អីចឹងណាបងប្អូនតែនេះដោយសារតែខ្ញុំមានដុំដៃ2គីឡូកន្លះអញ្ចឹងនៅពេលដែលយើងហាត់ពួកអស់នេះយើងប្រើ2គីឡូកន្លះគឺស្រកបានលឿនតោះបងប្អូនឥឡូវយើងចូលដល់លំហាត់ប្រាណទី3លំហាត់ប្រាណទី3របស់យើងនេះគឺបងប្អូនទាំងអស់គ្នាដៃយើងកាន់ដុំដៃសងខាងហើយបងប្អូនលើកវារបៀបដូចសត្វតដាងស្លាប់អញ្ចឹងណាបងប្អូននៅពេលដែលបងប្អូនលើកឡើងគឺបងប្អូនកុំឲ្យខ្ពស់ពេកហើយតម្លាក់មកវិញស្របជាមួយនឹងដងខ្លួនលំហាត់ប្រាណមួយនេះបងប្អូនធ្វើ23ជុំដូចគ្នាបើសិនជាបងប្អូនដុំដៃទួយអាចឡើងដល់30គឺកាន់តែល្អចាអូខេដល់ next exercise លំហាត់ប្រាណចុងក្រោយគឺបងប្អូនទាំងអស់គ្នាអានេះខ្ញុំប្រើដុំ5គីឡូបងប្អូនដៃរបស់យើងគឺកាន់ដុំដៃឲ្យជាប់បងប្អូនហើយនៅពេលដែលបងប្អូនកែមើលខ្ញុំនិយាយខុសទៀតឲ្យឃើញទេនិយាយមែនធ្វើចរិតព្រឹកព្រៀងអត់បានហ្មងខ្ញុំខុសរហូតបងប្អូនតាឡុកកែងដៃរបស់យើងដាក់ត្បៀតជាមួយនឹងគុំតិចហើយនៅពេលដែលបងប្អូនលើកដុំដៃឡើងគឺឡុកជាមួយនឹងកែងដៃប្រឹងនៅពេលដែលលើកឡើងបងប្អូនញ័រអាសាច់ពីក្រោមដៃនឹងល្អមែនតើអាសាច់យាពីក្រោមឃ្លៀអានឹងគឺផ្ដោតលើសាច់យាហ្មងលំហាត់ប្រាណនឹងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចង់បានផ្ដោតទៅលើការប្រហាប់អាសាច់យាពីក្រោមឃ្លៀរបស់យើងនឹងក៏ដូចជាសម្រក់ដាំដៃឲ្យសាឡូនស្អាតបងប្អូនកុំភ្លេចអនុវត្ត4លំហាត់ប្រាណនៅក្នុងវីដេអូនេះបងប្អូនអាច add វាជាប្រចាំគឺស្រកបានកាន់តែលឿនអរគុណបងប្អូន